សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិធីមង្គលការរបស់តារាចម្រៀងរ៉ាបូទីសុទ្ធតែតារាល្បីៗសាន់ដេចូលរួមយ៉ាងច្រើនកុះកោនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2018គឺជាថ្ងៃមង្គលការរបស់តារាចម្រៀងរូបស្អាតប្រចាំផលិតកម្មសាន់ដេកញ្ញារ៉ាបូទីនិងគូស្នេហ៍កំឡោះសង្ហាដែលបានមើលចិត្តថ្លើមគ្នាជាយូរឆ្នាំណាស់មកហើយនោះបានរៀបការហើយកាលពីថ្ងៃទី16នោះកម្មវិធីមង្គលការរបស់តារាស្រីរូបនេះបានរៀបចំឡើងយ៉ាងអធិកអធមក្រុមការចូលរួមពីសំណាក់ភ្ញៀវសាច់ញាតិបងប្អូននិងជាពិសេសแฟนរបស់តារាស្រីរូបនេះជាច្រើនថែមទៀតផងដែលរឹតតែធ្វើឲ្យកម្មវិធីនាពេលនោះកាន់តែមានភាពរីករាយខ្លាំងឡើងផងដែរជាមួយគ្នានេះផងដែរក៏មានមហាជនអ្នកគាំទ្រតារាចម្រៀងស្រីរូបនេះក៏ដូចជាអ្នកលេងបណ្ដាញសង្គមជាច្រើនបានផ្ញើសារជូនពរនិងសម្ដែងការអបអរសាទរដល់រូបនាងជាមួយនឹងគូអនាគតផងដែរចាតារាចម្រៀងស្រីនៅផលិតកម្ម Sunday ពេលនេះកញ្ញាបានរៀបអពាហ៍ពិពាហ៍ហើយគឺកាលពីថ្ងៃទី16ខែវិច្ឆិកានេះគឺមានការចូលរួមពីសំណាក់តារាចម្រៀងជាច្រើនរូបនៅក្នុងផលិតកម្ម Sunday យើងឃើញថាមានដូចជាកញ្ញាសុខពិសីកញ្ញាវិរៈនិចក៏ដូចជានីជើងផងដែរពេលដែលឃើញកញ្ញារ៉ាបូទីរៀបអពាហ៍ពិពាហ៍បានធ្វើឲ្យហ្វេនដែលគ្រប់គ្រងកញ្ញាបានជូនពរក៏ដូចជាអបអរសាទរដល់កញ្ញាឲ្យមានសុភមង្គលនៅក្នុងក្រុមគ្រួសារតរៀងទៅចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា